ជាសារមន្ទីរគេទេនេះសារមន្ទីរមហាត្មៈគន្ធីនៅក្នុងទីក្រុងបតនារដ្ឋប៊ីហានេះគឺសុទ្ធតែជាផ្ទាំង slide ដែលគេចាក់បញ្ចាំងពីអឺរូបភាពផ្សេងៗមានសាទមានទីក្រុងមានបុគ្គលសំខាន់សំខាន់នៅក្នុងអឺប្រទេសឥណ្ឌាទាំងអស់តែនេះសុទ្ធតែជា slide មកជួរនេះគេដាក់ slide ឲ្យយើងដើរមើលបានដោយសេរីសារមន្ទីរនេះទៅបង្កើតថ្មីថ្មីនេះទេមិនយូរទេឲ្យឈ្មោះថាសារមន្ទីរមហាត្មៈគន្ធីហើយឈ្មោះឈ្មោះគេឈ្មោះស្អីទៅណាដូចជាពេចបាត់ហើយអាអាខាប់ខាប់គុំខាប់គុំឡប់ដើរចុះក្រោម។